បាទស្វាគមន៍ប្រិយមិត្តទស្សនិកជនជាទីមេត្រីកម្មវិធីសេដ្ឋកិច្ចរបស់ទូ BTV បានវិលមកម្រារម្មណ៍ទស្សនិកជនតាមពេលវេលាមកដល់កម្មវិធីយើងបានអញ្ជើញវាគ្មិនកិត្តិយសសំខាន់ៗក្នុងការចូលរួមកិច្ចពិភាក្សាប្រចាំថ្ងៃផងដែរភ្ញៀវនៅបន្ទប់ផ្សាយរបស់យើងថ្ងៃគឺលោកគៀតហេងដែលជាប្រធានក្រុមប្រឹក្សាភិបាលនៃក្រុមហ៊ុន Cam Accounting and Tax Service ហើយប្រធានបទយើងផ្ដោតសំខាន់ទៅលើតកតើនឹងម្ចាស់សហគ្រាសឬក្រុមហ៊ុនដែលបានចុះបញ្ជីទៅតើពួកគាត់គួរត្រៀមខ្លួនបែបណាក្នុងការចុះបញ្ជីឬក៏បង់ពន្ធប្រចាំឆ្នាំ2018យើងចង់ដឹងរឿងនេះជាមួយលោកគៀតហេងដូចតទៅបាទជំរាបសួរលោកគៀតហេងបាទអរគុណសុខសប្បាយហើយលើកមុនយើងបានជជែកដូចច្រើនក្រែលដែរតកតើនឹងរឿងការត្រៀមខ្លួនរបស់ម្ចាស់ជីវកម្ម OC បាទប៉ុន្តែលើកនេះយើងនិយាយរំលេចអំពីការត្រៀមខ្លួនរបស់ក្រុមហ៊ុនដែលបានចូលបញ្ជីហើយតើគាត់គួរបង់ពន្ធប្រចាំឆ្នាំ2018យ៉ាងម៉េចគេតាប់កិច្ចគាត់បាទសូមអញ្ជើញបងបាទអរគុណដល់ទូទួលបាយ័នម្ដងទៀតបាទជានិច្ចកាលតែងតែមានវត្តមានខ្ញុំបាទមកជាមួយ talk show របស់លោកស៊ីណាហ្នឹងបាទតាមពិតហ្នឹងកតបកិច្ចបងពន្ធហ្នឹងអាជីវករហ្នឹងត្រូវតែគិតដែរណាឥឡូវជិតដល់ចុងឆ្នាំហើយជិតដាច់ហើយណាបាទដាច់ឆ្នាំហើយអញ្ចឹងជាធម្មតាតែដាច់ឆ្នាំហ្នឹងម្នាក់ម្នាក់ខ្វល់អំពីពន្ធដារណាបាទថាយើងត្រូវបង់អាពន្ធលើប្រាក់ចំណេញហ្នឹងអញ្ចឹងជាទូទៅជាពន្ធដារគេឲ្យគេពេលវេលាយើងណាបាទពេលវេលាយើងហ្នឹង3ខែក្រោយពេលយើងដាច់ឆ្នាំ2018ឆ្នាំ2018ទៅបាទឥឡូវខែនេះខែប៉ុន្មានហើយកនេះបាទកនេះខែយើងថាចង់ដាច់ខែ8ហើយណាជិតដាច់ហើយ2ថ្ងៃទៀតដាច់ហើយបាទអញ្ចឹងខែ9ខែ10 11 12អញ្ចឹងយើងរាប់3ខែបន្ទាប់ពីខែ12នឹងទៀតទៅវាដល់ខែ3 2019បាទខែ3 2019ហ្នឹងថ្ងៃចុងក្រោយខែ3ថ្ងៃ31ខែ3 2019គឺជាថ្ងៃចុងក្រោយសម្រាប់ឲ្យយើងបង់ពន្ធប្រចាំឆ្នាំហ្នឹងហើយពន្ធប្រចាំឆ្នាំគេថាពន្ធលើប្រាក់ចំណេញប្រចាំឆ្នាំហ្នឹងអញ្ចឹងគ្រប់ម្ចាស់អាជីវកម្មទាំងអស់ដែលជាប់ពន្ធមធ្យមឡើងទៅហ្នឹងត្រូវតែមានការតាបកិច្ចបាទក្នុងការរៀបចំអាប្រកាសពន្ធប្រចាំឆ្នាំហ្នឹងដាក់ចូលក្នុងរដ្ឋបាលសារពើពន្ធបាទជារៀងរាល់ឆ្នាំអញ្ចឹងត្រូវធ្វើអាហ្នឹងជារៀងរាល់ឆ្នាំអញ្ចឹងគាត់គួរត្រៀមខ្លួនពេលនេះទៅបាទទៅគិតឲ្យហើយអញ្ចឹងជួនកាលអ្នកខ្លះអត់បានគិតអត់បានគិតថាចាំជិតដល់ថ្ងៃហើយចាំធ្វើចេះតែចាំទម្លាប់យើងចេះចាំអញ្ចឹងចង់រៀបអាបញ្ជីស្នាមឬក៏គិនគូឬលុយចំណេញអីយ៉ាងម៉េចមិនតាន់បាទអញ្ចឹងមុននឹងយើងអាចទៅរៀបចំអាអាអាប្រកាសប្រចាំឆ្នាំនឹងបានវាត្រូវមានព័ត៌មានអីខ្លះដើម្បីវាយចូលនៅក្នុងអាហ្នឹងមិនមែននៅឃើញស្អែកយកអាហ្នឹងទៅដាក់ណាវាអត់បានទេព្រោះអាហ្នឹងវាតាក់ទងជាមួយអាជីវកម្មយើងហ្នឹង12ខែមកហើយអញ្ចឹងអាជីវកម្មយើងហ្នឹងយើងមានបានរៀបចំចូលនៅក្នុងបញ្ជីគណនេយ្យហើយឬនៅព្រោះនៅក្នុងអាទម្រង់នៃការប្រកាសពន្ធប្រចាំឆ្នាំហ្នឹងគេទាមទារបញ្ជីការគណនេយ្យបាទបាទអញ្ចឹងបើអត់មានអាហ្នឹងយើងមិនអាចវាយចូលបានទេបញ្ជីការគណនេយ្យរបស់ពន្ធដារមានអីខ្លះមានតារាងស្តុលចការបាទតារាងតុលចការហ្នឹងឯងភាសាបរទេសគេហៅ balance sheet balance sheet ហ្នឹង balance sheet អញ្ចឹងយើងត្រូវបញ្ចូលអាសិតយើងមានអីខ្លះក្នុងហ្នឹងព្រោះនៅតារាងហ្នឹងគេមានប្រាប់យើងហើយលេខនេះអាសិតសាច់ប្រាក់ប្រមាណគេជំពាក់យើងប្រមាណយើងជំពាក់គេប្រមាណនេះគេមានរាយរាប់មកតាមគាត់ថាយើងបំពេញវាចូលក្នុងហ្នឹងបាទអញ្ចឹងបើសិនជាយើងអត់បានត្រៀមខ្លួនទុកទេមិនដឹងជាយកលេខឯណាយកទៅបំពេញទេហើយជួនកាលម្ចាស់អាជីវកម្មខ្លះគាត់ធ្វើដោយដៃទៅទៀតបាទអញ្ចឹងអាធ្វើដោយដៃហ្នឹងវាមិនសូវមានសុក្រឹតភាពទេអញ្ចឹងយើងត្រូវត្រៀមខ្លួនបើសិនអញ្ចឹងយើងត្រូវប្រើប្រព័ន្ធព្រោះលើបច្ចេកវិទ្យាទំនើបហើយបាទទំនើបដែលគេមានការបាទប្រព័ន្ធគណនេយ្យបាទអញ្ចឹងក៏យើងវាយទៅវាចូលទៅអាទម្រង់បញ្ជីការនឹងឲ្យយើងតែម្ដងប៉ុន្តែលោកហេងដោយសារតែបើសិនជា SME យើងក្រុមហ៊ុនដែលបានចុះបញ្ជីហើយប៉ុន្តែគាត់មិនទាន់មានរៀបចំបញ្ជីគណនេយ្យទេឬក៏បញ្ជីពន្ធរបស់គាត់ត្រឹមត្រូវប៉ុន្តែយើងមានអ្នកជំនាញដើម្បីជួយគាត់ទេរាល់ថ្ងៃយ៉ាងកាត់នៅស្រុកយើងបាទមានតាឥឡូវដូចជាខាងក្រុមហ៊ុនគណនេយ្យករមួយមួយហ្នឹងគាត់ជួយបានបាទបើសិនជាយើងមិនចង់ទៅរកក្រុមហ៊ុនទេយើងត្រូវតែជួលគណនេយ្យករដែលចេះធ្វើអស់ហ្នឹងគាត់មករៀបឲ្យបាទមករៀបឲ្យឧទាហរណ៍ថាក្រុមហ៊ុនខ្ញុំមួយត្រូវមាន accounting manager មួយអ្នកគ្រប់គ្រងគណនេយ្យមួយបាទយកមកដើម្បីរៀបចំបញ្ជីស្នាមហ្នឹងប៉ុន្តែបើសិនជាយើងថាហេលុយយើងមិនគ្រប់ទេជួលគាត់ថ្លៃមួយខែមួយខែរាប់ពាន់មកអញ្ចឹងយើងអាចទៅរកអ្នកអោសោះអោសោះហ្នឹងបានថាអ្នកជំនាញទៅខាងក្រុមហ៊ុន Cam អីចឹងណា Cam account អីចឹងអញ្ចឹងគេជួយយើងបានមកក្នុងតម្លៃណាមួយដែលចំណេញសមរម្យអញ្ចឹងណាបាទអញ្ចឹងវាចំណេញទាំងសងខាងហើយត្រឹមត្រូវទៀតវាបានគេថា កម្រិតនៃការឈឺក្បាលហ្នឹងវាបានកាត់បន្ថយ បាទ ហើយម្ចាស់អាជីវកម្មហ្នឹងគិតតើទៅរកទទួលទានរម៉ួយទៅ មិនទៅខ្វល់រឿង បាទកុំឲ្យខ្វល់បញ្ជីស្នាមអីទៀតអញ្ចឹងណាដោយសារអីនៅពេលដែលយើងមានបញ្ជីស្នាមមិនច្បាស់លាស់វាធ្វើឲ្យយើងមានបញ្ហាស្មុគស្មាញនៅពេលដែលមន្ត្រីពន្ធគាត់ចុះមក audit ឃើញ បាទ audit យើងអញ្ចឹងណាមិនមែនថាជួនកាលយើងថាខ្ញុំល្អទេប៉ុន្តែវាអត់មានផុសតាង គេជឿយើងគេជឿយើង ថាយើងខ្ញុំនឹងល្អ បាទ មានតែមាត់ ជាការទៅសេមួយផ្លែគេថាគេយើងល្អមួយផ្លែហ្នឹង វាអត់ទេ ទៅតាមស្តង់ដារនៃកណ ីគេត្រូវការផុសតាង បាទកណីភាពសំខាន់ណា បាទបាទគណនីភាពហ្នឹងអញ្ចឹងយើងត្រូវរៀបខ្លួនយើងឲ្យល្អហើយទៅអញ្ចឹងដល់ពេលដល់ចុងឆ្នាំយើងអត់ចាំបាច់រ៉ាស់ពេកទេ បាទ មកសួរខ្លួនហ្មង ប៉ុន្តែស្រុកយើងឃើញខាងអគ្គនាយកដ្ឋានពន្ធដារលោកតែងតែជូនដំណឹងឬក៏ពេលខ្លះលោកបង្ខំដែរលោកថាពេលវេលាវាខ្លីដែរជាការគាត់ប្រកាសផងប្រកាសជាច្រើនដងដើម្បីឲ្យក្រុមហ៊ុនទាំងអស់លោកមើលឃើញឆ្នាំហ្នឹងយ៉ាងម៉េចដែរលោក ហេងជាទូទៅរាល់ឆ្នាំតែតែអញ្ចឹងយើងចង់និយាយថាប្រកាសចេញដាក់មកថាដល់ថ្ងៃនេះណាកុំភ្លេចទៅបងពន្ធ បាទ ទាំងពន្ធឡានទាំងពន្ធ ចំណេញអី ចំណេញទាំងពន្ធផ្ទះហ្នឹងតែងតែ alert ចឹងរហូតអគ្គនាយកដ្ឋានពន្ធដារតែងតែ alert ចឹងប៉ុន្តែយើងចេះតែចាំឥឡូវនេះចាំទៀតហ่ะឃើញទេពន្ធផ្ទះតែខែ9ដាច់ហ่ะ បាទ យើងជួនកាលចាំទៀតហើយទូខ្ញុំមិនតាន់តបងដែរនិយាយទៅតែចាំដែរចាំឲ្យគៀកតិចទេបានទៅប៉ុន្តែយើងងាកមកប្រធានបទយើងវិញអំពីអាពន្ធប្រចាំឆ្នាំចំណុចកលឹះគឺនៅកន្លែងណា បាទ ចំណុចកលឹះដែលធ្វើឲ្យពន្ធប្រចាំឆ្នាំយើងនឹងងាយស្រួលគឺថាយើងត្រូវគិតតាំងពីដើមទីមក ពី start up ដំបូង បាទ ឆ្នាំដើមឆ្នាំដំបូង បាទដើមឆ្នាំដំបូងមកព្រោះយើងចាប់មកតែខែ1មកយើងត្រូវបុកបញ្ជីនោះឲ្យវាតន់ថ្ងៃមកតន់ខែមកអញ្ចឹងទៅដល់ពេលដល់មួយឆ្នាំយ៉ាងច្រើនខែ1ឆ្នាំក្រោយយើងបានអាបញ្ជីហ្នឹងហើយអញ្ចឹងងាយស្រួលក្នុងការយើងដាក់ទៅ បាទ ងាយស្រួលហ្មងបើន័យថាផុសតាងមានគ្រប់ទាំងអស់ងាយស្រួលហើយបើយើងចាំដល់ចុងឆ្នាំបើយើងធ្វើបញ្ជីវាជួនកាលវាបាត់អាផុសតាងហ្នឹងវាភ្លេចភ្លាំងខ្លះទៅវាមួយឆ្នាំហើយអញ្ចឹងគណនេយ្យករជួនកាលមិនមែនចាំទាំងអស់ហ្នឹងវាភ្លេចភ្លាំងខ្លះអញ្ចឹងអាការដែលយើងធ្វើថាឲ្យវាល្អហ្នឹងវាអត់សូវបានល្អទេ បើកន្លងធ្លាប់មានករណីហ្នឹងឯងភ្លេចភ្លាំងបាត់ឯកសារមួយចំនួន បាទមានពីពីព្រោះគាត់ចាំដល់ last minute ហើយបានគាត់មករកយើង គាត់ start up បាទអញ្ចឹងដល់ពេលបាទដល់ពេល last minute ហើយដូចថាខែ12ហើយបានគាត់មកជួនកាលមិនមែនត្រឹមខែ12ខែ2ឆ្នាំ2019អីនោះបានមកឧទាហរណ៍អញ្ចឹងទៅយើងសួរគាត់តម្រូវការយើងតម្រូវការដើម្បីទៅធ្វើបញ្ជីបានយើងដាក់ឲ្យគាត់1 2 3 4 5អញ្ចឹងយើងគាត់ថាអត់មានអត់មានអត់មានបាត់រត់ឃើញជាងខាងខ្ញុំក៏ពិបាកដែរចង់ ជួយអ្នកជំនាញពិបាកជួយ បាទខ្ញុំជួយយ៉ាងម៉េចបើវាអត់មានផុសតាង បាទជួយការលឿនពេកបខំគ្នាធ្វើ ធ្វើអត់កើតធ្វើអត់កើត បាទយើងធ្វើ research មើលសាវតា ខ្ញុំឧទាហរណ៍ខ្ញុំឧទាហរណ៍ថាឥឡូវឧទាហរណ៍ថាគាត់ជារោងចក្រកាត់ដេរចុះរោងចក្រកាត់ដេរគាត់មានស្មុគស្មាញអារឿងអាសន្និធិគាត់ inventory គាត់នឹង movement វាមិនមែនថាទិញមកយកទៅលក់ឲ្យគេណាតើយកទៅផលិតសិន បាទ product ផលិតផលិតទៅវាមានកាត់ stock កាត់អីទៀតណា តែមានរបាយការណ៍ទាំងអស់ហ្នឹង បាទហើយឧបមាថាយើងយើង3អា raw material ហ្នឹង3ផលិតបានមួយអញ្ចឹងទៅជួនកាល3នេះអានេះ spoil មួយទៅចំណាយ4 បាទ អញ្ចឹងអា spoil ហ្នឹងទៅណាកាត់ទៅណាអញ្ចឹងតួលេខហ្នឹងវាទៅស្វែងរកវា បាទវាទៅដូរ flash អញ្ចឹងបាទ បាទវាទៅ reconcile វាអញ្ចឹងអញ្ចឹងជួនកាលយើងយូរពេកអាអ្នកអ្នកនោះវាភ្លេចហើយយើងមកចង់ជួយគាត់គឺបើគេភ្លេចហើយយើងទៅរកពីណាមក គេក្រុមហ៊ុននៅស្រុកយើងច្រើនដែលបានចូលបញ្ជីហើយសង្ឃឹមថាបន្ទាប់ពីឆ្នាំហ្នឹងយើងគិតថានឹងមានការប្រែប្រួលព្រោះដូចលោកឡើងរឿងស្មុគស្មាញធំគឺថាដល់គៀកពេលវេលា បាទមានបញ្ជី បាទមានបញ្ជី បាទ ហើយជាការទៅជួលអ្នកជំនាញក៏គាត់ពិបាកជួយដែរ បានជួយអត់បានទេព្រោះឯកសារយើងអត់គ្រប់គ្រាន់ បាទ ពិបាកមែនទេ បើលោកហេងមានវិធីអីដើម្បីយើងអាចបញ្យល់ដល់គាត់លោកអ្នកជំនាញឬក៏យើងមានដៃគូប្រឹក្សា បាទជាជាជាទូទៅខ្ញុំតែងតែប្រាប់គាត់ហ្នឹងថាធ្វើតាំងពីដើមឆ្នាំមក បាទ កុំឲ្យគិតដល់ចុងឆ្នាំឲ្យបានធ្វើអញ្ចឹងណាបានន័យថាយើងគិតឲ្យហើយពីដើមឆ្នាំមកពីដើមឆ្នាំហ្នឹងយើងត្រូវដាក់ filing ឯកសារយើងឲ្យមានសណ្ដាប់ធ្នាប់តិចមកលោកម្ចាស់អើយជួនកាលនោះអញញ៉ៃដូចដូចចាប់ចូលសបុកចឹង បាទ ណាដាក់នេះមកកញ្ចប់អានោះមកកញ្ចប់ទៅយើងដាក់វាតាមខែមកប្រហែលណាលក់យើងមានឯកសារលក់ហ្នឹងដាក់ខែមកបាទមួយខែមួយខែមកណាតាមក្រូណូមកបើទិញហ្នឹងយើងទិញមកដាក់តាមក្រូណូហ្នឹងដែរមកឲ្យវាស្អាតចឹងមកយើងពេលយើងមើលទៅមួយមួយមួយវាស្រួលងាយស្រួលដែរតកែក៏ស្រួលមើលដែរ បាទ ហើយជួនកាលដាក់នេះមកកញ្ចប់ទៅអានោះមកកញ្ចប់ទៅខ្ញុំដោរោវិញហ្នឹង ផ្គុំគ្នាមក បាទ ទៅ វេទនាអានឹងការពិតហ្មង បាទ ហើយចង់ឲ្យគេមកជួយយើងមិននឹងជួយតាមណាទេជួនកាលបាត់2ខែ3ខែណា បាទ រកឯកសារអត់ឃើញ អញ្ចឹងសុទ្ធតែជាផលវិបាកក្នុងការដែលរៀបចំពន្ធប្រចាំឆ្នាំហើយអញ្ចឹងបាទថ្ងៃនេះខ្ញុំចង់ទាញចំណាប់អារម្មណ៍ថាការងារហ្នឹងមិនមែនការងារដែលការងារទូចទេប៉ុន្តែធ្វើឲ្យស្រាលទេបាទយើងធ្វើឲ្យវាស្មុគស្មាញបាទអញ្ចឹងពិបាកធ្វើការរបស់គ្នាបាទបាទមើលទៅឆ្នាំ2018ដាច់ឆ្នាំហ្នឹងលោកហេងគិតថា SME យើងក្រុមហ៊ុនទាំងអស់អាចនឹងមានភាពវិវត្តទៅមុខទេសម្រាប់ក្តាប់បកិច្ចគាត់ការត្រៀមខ្លួនគាត់នឹងហើយបើសិនបន្តអញ្ចឹងអាចថានៅឆ្នាំបន្ទាប់ពី2019នឹងគឺអញ្ចឹងទៅទម្លាប់ការដូរផ្លាស់ហ្នឹងមិនទាន់ទៅមុខអីយ៉ាងម៉េចមើលទៅខ្ញុំឃើញថាអ្នកខ្លះចាំដល់អញ្ចេះវិញដូចថាគាត់រកទទួលទានអញ្ចឹងទៅគាត់អត់ដែលជួបនៅអាបញ្ហាពន្ធដារហ្នឹងបាទអញ្ចឹងគាត់ចេះតែហៃទៅដូចថាដូចយើងអញ្ចឹងមិនដែលមានជំងឺយើងថាដូចសភ័យអីទេថ្នាំហ្នឹងមិនបាច់ទៅពិនិត្យថ្នាំមិនបាច់ទៅពិនិត្យអីទេបាទប៉ុន្តែដល់ពេលអាជីវករខ្លះគាត់ធ្លាប់ជួបហ្នឹងគាត់ដូចមានមេរៀនមួយអញ្ចឹងបាទអញ្ចឹងគាត់សង្វាតបាទសង្វាតតាំងពីដើមទីមកល្អវិញជួនកាលចឹងជួនកាលឲ្យឆ្លងវីរុសខ្លះដែរដើម្បីឲ្យយើងនឹងវាមានប្រព័ន្ធការពារណាអូនឹងល្អហ្មងប៉ុន្តែបើប្រាប់គាត់ត្រង់ៗមកជួនកាលគាត់ជឿឯងអញ្ចឹងប្រាប់គាត់តាមបងឯងទៅរៀបឲ្យស្អាតមកគាត់ជឿឯងតើជួបមកបានអូសំដីលោកហេងនឹងត្រូវបាទប៉ុន្តែហួសពេលហើយអញ្ចឹងណាជួនកាលចិត្តខ្សែជីវ៉ាហើយមករកក៏ជួយមិនបានដែរហ្នឹងក៏ជួយលេងបានដែរបាទបាទមើលទៅសមត្ថភាពឬក៏ការយល់ដឹងរបស់ប្រជាជនយើងយ៉ាងម៉េចសម្រាប់ក្រុមហ៊ុនទាំងអស់ហ្នឹងបើយើងធៀបប្រទេសក្នុងតំបន់ហ្នឹងណាលោកហេងយល់ថាយ៉ាងម៉េចដែរបើយើងប្រៀបធៀបក្នុងតំបន់យើងរៀងទាបជាងគេបាទដោយសារចំណេះដឹងទូទៅរបស់យើងនៅមានកម្រិតណាហើយបើដូចសិង្ហបុរីគេ reflect បាទម៉ាឡេស៊ីអីហ្នឹងគេ reflect អាថៃអីហ្នឹងគេ reflect និយាយទៅចំណេះដឹងទូទៅគេហ្នឹងគេយល់អំពីច្បាប់ទម្លាប់ហ្នឹងហ្មងបាទបាទហើយយើង old generation ដូចជំនាន់ប៉ាខ្ញុំអីហ្នឹងប្រហែលជាគាត់មិនសូវចាប់អារម្មណ៍រឿងហ្នឹងទេព្រោះគាត់គេថាជើងចាស់ណាចាស់ណាបាទគិតអត់មានកុំព្យូទ័រអត់មានអីទេដៃហ្នឹងអញ្ចឹងហើយចូលមួយចេញមួយដៃមួយអញ្ចឹងណា ធ្វើគាត់មួយគាត់ទុកបាទដាក់ដល់រិចហ៎បាទបើយើងឥឡូវគេលេងប្រើភើហ្នឹងកុំព្យូទ័រហ្នឹងអញ្ចឹងងាយអញ្ចឹងចង់រកតាំងពីឆ្នាំណា10ឆ្នាំមុនគាត់ថាបានដែរឲ្យតែយើងវាយចូលក្នុងប្រព័ន្ធកុំព្យូទ័រនោះវា save ទុកក្នុងអា database វានោះហ្មងហើយយើងមិនបាច់ទៅរកណាទេបាទគាត់តែបែកមករកឃើញហ្មងហើយបើសភៅជួនកាលរីកបាត់ហើយហ្នឹងបាទបាត់ហើយអញ្ចឹងការថែរក្សាឯកសារនោះក៏មិនបានគត់មុតដែរអញ្ចឹងណាឬក៏ពេលខ្លះពួកគាត់មិនបានចូលរួមការបណ្ដុះបណ្ដាលផ្សេងផ្សេងពីអ្នកជំនាញយើងយ៉ាងម៉េចលោកហេងដែលនិន្នាការទាំងអស់ហ្នឹងដែលអាចធ្វើឲ្យមានបញ្ហាដូចជាមួយឆ្នាំទៅមួយឆ្នាំយើងដឹងថាមានការជួលដំណឹងហោហែពីអគ្គនាយកដ្ឋានពន្ធដារបាទតាមពិតយើងមានសមាគមច្រើនណាស់បាទហើយខ្ញុំជឿជាក់ថាគាត់ក៏ចូលរួមដឹងច្រើនដែរចូលរួមទៅនឹងសកម្មភាពអស់ហ្នឹងក៏ដឹងច្រើនដែរមិនមែនអត់ទេបាទប៉ុន្តែទី1យើងត្រូវអាសឹបយើងត្រូវទទួលស្គាល់ថាយើងមានចំណុចខ្សោយចឹងអត់យើងចង់កែលម្អខ្លួនឯងបាទយើងបាទជួនកាលយើងដឹងហើយក៏យើងមិនអើពើក៏មានដែរអញ្ចឹងចង់និយាយថាចំណុចនេះវាមិនធំទេបើយើងប្រៀបធៀបទៅជាមួយនឹងកត្តាផ្សេងផ្សេងដែលសំខាន់របស់អាជីវកម្មណាបាទប៉ុន្តែចំណុចហ្នឹងអាចធ្វើអាជីវកម្មអាលំមួយបានដែរបាទវាចុងក្រោយមិនទីងវាទាញបាទគេថាកំតិចភ្លើងទូចមួយអាចធ្វើឲ្យឆេះវិឡាបានមួយដែរណាបាទអញ្ចឹងកុំមើលរំលងវាអីបាទសូមឲ្យម្ចាស់អាជីវករទាំងអស់ម្ចាស់អាជីវកម្មទាំងអស់ហ្នឹងយកចិត្តទុកដាក់ទៅលើបញ្ហាច្បាប់ទម្លាប់បាទដូចថាការបង់ពន្ធបងអីហ្នឹងឲ្យវាត្រឹមត្រូវបើគេទាមទារឲ្យយើងថែរក្សាបញ្ជីស្នាមហ្នឹងត្រឹមត្រូវយើងធ្វើតាមគេទៅបាទអាហ្នឹងមិនមែនផលប្រយោជន៍សម្រាប់ពន្ធដារនោះដូចយើងនិយាយពី talk show អញ្ចឹងបាទវាពាក់ព័ន្ធជាមួយនឹងការទាក់ទាញវិនិយោគមកដែរហើយពន្ធដារក៏សប្បាយចិត្តមួយយើងដែរយើងគ្រាន់តែតាមបកិច្ចសម្រាប់បងពន្ធចូលរដ្ឋយើងដើម្បីជួយសង្គមជាតិយើងក៏យើងពិបាកដែរអាហ្នឹងបាទយើងក៏សប្បាយចិត្តមួយដែរយើងបាន contribute share អាចំណូលហ្នឹងទៅឲ្យសេដ្ឋកិច្ចជាតិយើងបាទជិះគេយកពន្ធធ្វើអីបាទត្រីការបើកប្រាក់ខែបាទបើកប្រាក់ខែសង់ផ្លូវទីពេទ្យហ្នឹងជាការជួយដល់សេដ្ឋកិច្ចជាតិមួយដែរមិនអត់ប្រយោជន៍ទេសង្ឃឹមថាការលើកឡើងរបស់លោកគៀតហេងសំខាន់មែនទែនវគ្គនេះគឺថាបានផ្ដល់ជាទស្សនៈទានកលឹះធំគឺថាសង្ឃឹមថាការត្រៀមខ្លួនពីអំនេះតទៅនឹងល្អប្រសើរប៉ុន្តែតំណងលោកមានអីខ្លីចុងក្រោយថាយើងអស់ពេលហើយបាទបាទជាចុងក្រោយសម្រាប់ពន្ធប្រចាំឆ្នាំខ្ញុំនិយាយម្ដងទៀតថាអ្នករករបរទទួលទានគួរតែចាប់ផ្ដើមពីដើមឆ្នាំយើងកត់ត្រាបញ្ជីថែរក្សាអាផុសតាងយើងនឹងមានវិក័យប័ត្រទិញវិក័យប័ត្រលក់ឯកសារផ្សេងផ្សេងដែលពាក់ព័ន្ធជាមួយនឹងអាជីវកម្មយើងនឹងដាក់ឲ្យបានគត់មុតល្អរៀបឲ្យ តាមខែតាមថ្ងៃមកឲ្យស្រួលមកអញ្ចឹងនៅពេលដែលយើងទៅរៀបចំបញ្ជីហ្នឹងវាមានការងាយស្រួលបាទបាទបើយើងដាក់អត់បានល្អអ្នកដែលចង់ជួយយើងក៏មិននឹងจะជួយតាមណាដែរមិននឹងកន្លែងក៏លំបាកអញ្ចឹងជួនកាលបាត់3 4ខែអញ្ចឹងទៅបាទហើយតរំតែរកឃើញហ្នឹងចង់ហួស deadline ហើយបាទអញ្ចឹងសូមកន្លែងហ្នឹងសូមថារៀបចំឯកសារឲ្យបានត្រឹមត្រូវហើយគិតតាំងពីដើមខែមកយើងបុកបញ្ជីហ្នឹងឲ្យឲ្យតាន់ពេលវេលាមកអត់មានការអីលំបាកទេអញ្ចឹងអ្នកជំនាញបើយើងមិនចេះបច្ចេកទេសអ្នកបច្ចេកទេសអាចជួយបានងាយស្រួលដែរម្ដងបាទបាទអរគុណលោកហេងដែលបានជួយចូលរួមបាទអរគុណច្រើនលោកបាទប្រិយមិត្តទស្សនិកជនជាទីមេត្រីលោកអ្នកបានទស្សនាការលើកឡើងរបស់លោកគៀតហេងដែលជាអ្នកជំនាញផ្នែកពេញកាតព្វកិច្ចពន្ធឬក៏គណនេយ្យភាពលោកមានជំនាញក្នុងការពន្យល់ឬជាការរួមចំណែកក្នុងការវិវត្តសហគ្រិនយើងហើយពិសេសគឺថាទាក់ទងការត្រៀមខ្លួនរបស់ SB សំខាន់ណាស់អ្នកដែលមានការចូលបញ្ជីហើយគឺថាត្រូវតែមានកាតព្វកិច្ចការត្រៀមការបង់ពន្ធប្រាក់ចំណេញប្រចាំឆ្នាំនេះគឺជាការបង្ហាញផ្លូវមួយថាយើងជាការរួមចំណែកមួយសម្រាប់ចូលរួមក្នុងការវិវត្តប្រទេសកម្ពុជាពិសេសគឺថាពន្ធសំខាន់ណាស់សម្រាប់ SME ឬក៏ក្រុមហ៊ុនទាំងអស់ដែលកុំឲ្យថាមានការឆ្លោះធ្លួយនៅពេលដែលកយុទ្ធឋានពន្ធណាបានកោះអញ្ជើញហើយមិនយើងមិនគោរពតាមកាតព្វកិច្ចនេះជាការរួមចំណែកធំដែលសង្គមថានឹងបង្ហាញជាកលឹះថ្មីៗសម្រាប់ដល់បងប្អូនបានទស្សនាផងដែរបាទនៅវគ្គក្រោយកម្មវិធីយើងសន្យាថានឹងវិលមកជួបលោកអ្នកតាមពេលវេលានឹងម៉ោងដដែល